ច្បាប់សូមគោរពជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទបរិមានមួយទៀតឲ្យបាទដែលមានចំណងជើងថាព្រះអើយបាទប្តីឈឺដេកនិងក្រែដើរមិនរួចបានត្រឹមតែបើកភ្នែកភ្លឹសភ្លឹសមើលប្រពន្ធដេកស្លាប់ក្នុងផ្ទ ோம் កំសត់គូអោយអសូរបំផុតបាទ បងមហាជននៅក្នុងបណ្ដាញសង្គម Facebook បាននាំគ្នាភញាក់ផ្អើលនិងសម្ដែងនៅក្តីសោកស្តាយបាទក្រោយបានដឹងរឿងរាវបរិះដែលស្លាប់បាទអឺមួយចំងៀងខ្លួនបាទគឺស្លាប់មួយចំងៀងខ្លួនពុំអាចធ្វើអ្វីបានបាទក្រោយភរិយារបស់ខ្លួនបានស្លាប់បាត់បង់ជីវិតក្នុងផ្ទ ோம் ជូរាគួរឲ្យស្រណោះបាទនិងសោកស្ត្រេងបំផុត តាមរយៈរឿងរ៉ាវដល់កំសត់ខាងលើនេះគឺតាមរយៈករណីផ្លើការរបស់លោកផនបាឡាបានឥឡឹងថានេះជាពិធីបនសពដល់សោះក៏ក្រកបំផនស្ទើតែគ្មានអ្នកចូលរួមនិងចូលបនមកខណៈអើបរោះជាប្ដីដែលស្លាប់មួយចម្ងៀងខ្លួនហើយក្រោកដើមមិនរួចនោះបានត្រឹមតែអង្គុយមើលប្រពន្ធរបស់ខ្លួនដេកស្លាប់នៅលើក្រែក្នុងផ្ទ ோம் ច្រៀមួយមកជាមួយនឹងចែកតុំមួយស្និត ប hay... playing... ាទកម្ពុងទឹកដោះគោដែលដាក់ខ្វាច់ដើម្បីដោតអុ xt ធូប៉ុន្មានសរសៃបាទមលោកផនផាឡាបានរៀបរាប់ដូចថាខ្ញុំបានសម្លឹងឃើញទឹកមុខរបស់បរិស្សដែលជាប្តីម្នាក់នេះបាទពិតជាមានការសងវិកខ្លួនជប៉ុនពេកដែលប្រពន្ធរបស់ខ្លួនបាទបានដេកស្លាប់នៅលើក្រែតែពីរនាក់ជាមួយនឹងការខត់ញាតបាទហើយស្ទើរតែគ្មានអ្នករាប់អាន ចានផងនោះបាទធ្វើឲ្យគ្រួសារក្រីក្របំផុតមួយនេះបាទស្ទើរតែគ្មានអ្នកចូលរួមនៅថ្ងៃបွန်សពរបស់ខ្លួនទៅហើយបាទណ៎ហើយមនុស្សបានស្លាប់ទៅហើយបាទក៏ត្រូវតែទុកដាក់សាកសពឲ្យបានសមរម្យតាមគេដែរបាទខ្ញុំបានប្រាប់ទៅប្អូនស្រីដែលជួយចាត់ចែងនៅក្នុងការរៀបចំធ្វើបွန်សពនោះថា អ្វីដែលត្រូវចំណាយមកខ្ញុំសូមជាអ្នកទទួលខុសត្រូវបាទហើយអ្វីដែលខ្ញុំនៅគិតមួយទៀតមកក្រោយពីប្រពន្ធបានស្លាប់បាត់ហើយបាទដោយនៅបរោះជិះប្តីដេកត្រាំត្រែងឈឺក្រំក្រៀមអ្នកឯងនៅលឺក្រែបាទតើគួរជួយគាត់បន្តដោយរបៀបណាជីវិតបាទ បាទម so so, ើលតើកំសត់កំសត់ទៅមែនតែនបាទក្រនេះមែនមិនត្រឹមក្រទេបាទគឺក្របំផុតបាទដល់ថ្នាក់តលបាទហើយក៏គ្មានញាតទៅទៀតបាទគួរឲ្យអាណិតសោះណាស់បាទអរគុណសម្រាប់ការតាមដានទេសនារបស់ព្រៃមតពុកម៉ែបងប្អូនទុគជាលោកតាទាំងអស់ក៏សូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹង បានបីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel មកខ្ញុំបាទផងដែរសូមអរគុណសូមគោរពលា